គេគាត់ហៅទៅសពសមិទ្ធផលគាត់យើងទៅរួចអត់ទៅរួចអត់អីគេអាសមិទ្ធផលហ្នឹងសមិទ្ធផលដូចជាសមិទ្ធផលដូចយើងបើកលឹកសភៅមើលអញ្ចឹងអឺមើលទៅតែថាជោគទំព័រទីម៉ានដែលយើងត្រូវការចាប់ដើមអានទំព័រទីម៉ានយើងត្រូវចុចទំព័រទីម៉ានយើងត្រូវពងទេទុកដើម្បីអានតអូអញ្ចឹងហីហ្នឹងហើយចាំដល់ពេលហ្នឹងចាំគិតទៀតប៉ិនឆ្លាញ់មានលួចឆ្លាញ់ណាស់ឆ្លាញ់ហ្នឹងឆ្លាញ់ស្រីឯប្រុសហ្នឹងហើយខ្ញុំឆ្លាញ់អូឆ្លាញ់ស្រីឆ្លាញ់អីប្រុសឡាញ់ស្រីបាទឡាញ់ស្រីតើកែអីឡាញ់ស្រីបានខ្ញុំឡាញ់ស្រីដែរទៅហេអាយស្រីលោកអញចង់បដូររសជាតិហ៎សោជាតិអីណាទេបើស្រីចង់មើលងើបឈរមើលអីឡាញ់ស្រីចង់យកមកធ្វើជាប្រពន្ធហ្មងហ៎បាទយកជាប្រពន្ធហើយស្ទុះរួចទេបើយើងវាលក្ខណៈនេះកូនដៃចាំមើលសាទៀតបាទចុះចាលើឥឡូវអញរួយខ្ញុំមែនព្រោះបាទខ្ញុំចង់រកអោយចាលើអាចសាកកំពុងសំងម៉ូតូខ្ញុំក្រោយផ្ទះបាននេះកំពុងសំងសាកជូតវាមើលវាភ្លឺប៉ុណ្ណាអូអញ្ចឹងហ៎ខ្ញុំអីទីថ្ងៃណាបើឯងទៅនេអពូឯងទៅនេអញ្ចឹងហៅខ្ញុំទៅជូតបានមានអីអត់អីចាំខ្ញុំដាក់ច្បាប់នេះជូតឲ្យចាប់នេះគឺជូតកុយអត់ទេជូតអត់ទេជូតអត់ឲ្យជូតចាប់ជូតកុយអីទេជូតភុងស៊ីម៉ាំងម៉ូតូតកុយនោះក៏គេមានការងារឲ្យយើងធ្វើដែរចង់ជូតផ្ទះតកុយហ្នឹងឬក៏ជូតផ្ទះចាប់នេះហៅគេឲ្យជូតទៅណាក៏ជូតបានដែរចង់ចូលចិត្តជូតកុយនោះវិញទេជូតកុយជូតចាប់អីចឹងទៅជូតអអេអាសាមែនទេចេញសាពូបាទលាយចកអត់ទៅក្រាញ់វាសាបវាបាត់រសជាតិគាត់កំងមកកាហ្វេហ្នឹងនេះអានេះធ្វើខ្លួនឯងមកឬក៏ក៏យើងពេលនេះហាជួនកាតទៅហ្វីលីពីនកំងមកតែទៅពីកែចឹងទៅខ្ញុំរៀបចំដឹកទៅតាមជនហោះឲ្យគេចឹងទៅគាត់កំងពិសេសមកកាហ្វេហ្នឹងកំងពិសេសមិនកំងពីមុនលាខាងពួកម៉ាក់មិនភាក់ខ្ញុំនៅលីប៊ីអីក៏កំងដែរកំងកាហ្វេពីយើងទៅដែរបាទកំងកាហ្វេពីខ្ញុំទៅកូនមកអឺមកនេះកាហ្វេជិតខាងយើងឆ្ងាញ់ដែរមកខំហមនៅតែមួយថ្ងៃអត់ឃើញមកអង្គុយហាងកាហ្វេណែអូកូនណែកូនស្ដីចាបងជំរាបសួរបងតិចអឺយើងជំរាបសួរគ្នាទៅអេមួយគ្រាន់បាល់ស្អាតដូចតារាទៀតហ្នឹងហើយកូនខ្ញុំស្អាតណាស់ខ្ញុំចឹងមកថាអាខ្ញុំនឹងនោះអត់តន់មានអីតាស៊ីវិលមួយគ្នាទេជប់ភៈយាដែលយកមកជួបអត់តន់មានទេអត់តន់ទេហើយយកទៅប្រពន្ធណាមិនជួយជួបគ្នារហូតចឹងតែពីណាសួរពីណាសួរគាត់ថាចង់ប្រាក់លោកចង់ប្រាក់បើខ្ញុំដឹងហ្នឹងហើយអត់ទៅថាពួកឯងដឹងចឹងណាហ្នឹងហើយគេស្អាតជាងឆ្ងាញ់ណែអូយឈប់រៀនអីនៅក្មួយនៅបងគង់រៀបចំទៅសាលាហ្នឹងចាខ្ញុំរៀបចំទៅសាលាត្រូវហៅបងត្រូវហៅពូបាទណែហៅបងឬហៅពូចាស់ហ៎ហៅដោយម៉ូតូទៅបាទឯងហៅចឹងបាទហៅម៉េចហៅម៉េចហៅបងអីចឹងឥឡូវបងខ្ញុំត្រូវហៅបងបងហ្នឹងដែរចឹងណាបងចឹងទៅព្រោះអូហ្នឹងហើយហៅបងហៅបងចឹងទៅហៅតាមហៅចឹងបាទអត់ទេចែចង់ប្រាប់បងថាឥឡូវបានមកជិតខាងគ្នាផ្ទះខ្ញុំនៅខាងនេះទេចឹងបងឯងត្នេអាចទៅលេងបានបាយដឹកមួយគ្នាទៅសម្រាប់កាហ្វេពេលប្រាប់ថ្ងៃឡើងទៅបាយទៅចាបាទអូយប៉ានេះចាំជិតអ្នកហ្នឹងហ្នឹងអ្នកក្មេងនៅមួយខ្ញុំអូយអសានណាមើលឡើងចំណាប់ហ្មងណោះអូយប៉ាឲ្យឃើញចឹងខ្ញុំស្នាបងសបិនស្នាចង់និយាយថាខ្ជិលខ្ជិលអូយខ្ជិលណាស់លោកអើយនេះអសានណាអាខ្ជិលចឹងចឹងណាអាខ្ជិលចឹងចឹងណាដេញចោលទៅក្នុងវិញទៅទៅវិញអូយអញ្ចឹងថាខ្ញុំលត់តាំងវាអិតក្រោជុំកតុបកូនខ្ញុំលត់ជូតអត់ដឹងកើតទេអូយតាស្អាតនឹងធ្វើស្អាតហ្មង
មែនធ្លាប់លិតចឹងមកហ្មងបងខ្ញុំព្រីហ្មងអត់បាច់ណាចាចាមិនចិត្តទឹកអានឹងចិត្តទឹកហ្នឹងអូយពុករីស្វែតល្អអាចូលទៅពុករីស្វែតនេះឲ្យឥឡូវទៅរៀនហ្នឹងអត់ជីអីទៅចង់ជូនទៅអីបាក់ហ្នឹងអត់អីទេខ្ញុំមានកូនមានឡានតល់ខ្លួនហើយចាជីឡានទេកូនខ្ញុំចង់និយាយទៅកូនខ្ញុំស្អាតដូចជួកុនចឹងបាទចឹងអ្នកសិល្បៈគេមកតាក់តងឲ្យទៅថត់គុនក៏មិនព្រមទៅអីក៏មិនព្រមទៅប៉ុន្តែឥឡូវមានអាមួយនោះមកចង់បរៀនឲ្យកាត់សក់កាមិនយល់ដល់វាបំបាច់ចិត្តណាក៏តែអាមួយណានោះគឺមកតាក់តងណែនោះអាណាគេកូនអ្នកណាគេកូនស្គាល់ទេកូនអ្នកបើកវាវាបងហ្នឹងឈ្មោះអីបងដែរក៏ស្គាល់ច្រើនបងប្អូននៅខាងយើងហ្នឹងក៏ថាអាហុងដាហុងដាហ្នឹងអូគេរៀនកាត់សក់កាខ្ញុំហៅវាអាបាបជឿខ្ញុំហៅបងហៅកូនឯងចឹងមែនអីអានោះហៅខ្ញុំហៅខ្ញុំទៅកាត់សក់កាចាកូនឯងមានចំណងនោចិត្តនេះថានេះទៅរៀនខ្ញុំក៏ស្រឡាញ់ដែរប៉ុន្តែគ្រាន់ថាវាអត់មានពេលប៉ាតែគ្រាន់ថាបងគាត់មើលឃើញថាយើងនៅថាអូនិយាយច្រើនអីច្រើនមានទេពសាស្ត្រផ្នែកលោកបានទៅកាត់លើបានអាចារ្យបានអីយកទៅកាត់ដែរអស់ឥឡូវហ៎មានទៅអីយកទៅអស់ទៀតទេគេគេមានទៅកាត់ណាមិនក៏មានដល់អាចារ្យអេខ្ញុំចង់ប្រាប់មកអត់ចាប់ប្រាប់អូនហេរបងឯងមានស្អីរបស់ឯងនៅពេលនេះខ្ញុំហេជឿនៅរៀនវិញមានអនាគតហ្នឹងហើយអុយបងនិយាយមែនខ្ញុំហ៎បងឯងអាស្ទនេតនេអាសាទៅលេងផ្ទះខ្ញុំមកប៉ានេះបើសិនជាឃើញតូចច្រឡឹងហ្នឹងអាសាណែឡើងទៅលើបន្ទប់ខ្ញុំបោះជូតបន្ទប់ខ្ញុំមកបងសបិនខ្ជិលណាអានោះធ្ងន់ណាស់នេះជួយបើឲ្យកូនខ្ញុំឲ្យជួយបោះជូតអីទៅតែទៅបោះបានអត់អត់អត់អីទេខ្ញុំទៅតែខ្ញុំទៅតែរហូតទៅតែរហូតតោះចឹងធ្វើអីខ្ញុំកាតែយ៉ាងច្រើនណាស់បានអេលមាស់នឹងឯងអូណាអត់ស្គាល់វាច្បាស់អូនវាមិនវាមិនអូអានេះធ្ងន់ណាស់ឃើញចឹងដូចចាប់ស្រុកចឹងគីឡូបើប៉ុណ្្នឹងធ្ងន់អានេះអត់បានទេវាមិនទៅពាក់ព័ន្ធមួយចាប់ត្រុកចាប់ពុកទៅអានេះពុកឯងហ្នឹងវាឡើងចុះឡើងចុះចឹងមកពុកពុកអាសាអាសាទិញឆ្នាំរមាស់ពុកអ្នកនាងអាសារមាស់អូចឹងចង់និយាយថាបងឯងតោចមិនធ្វើការចឹងវាល្មិញណាធ្វើការល្មិញល្មិញដឹកអេះល្មាស់ហ្នឹងណាអូល្មិញអេះល្មាស់ក្មួយខ្ញុំអាបិននោះវាខ្ជិលនោះខ្ជិលមែនអូខ្ជិលណាស់លោកហើយឯងចឹងមានអីហ្នឹងហើយហ្នឹងហើយការងារទេអីហ្នឹងបន្ទប់ខ្ញុំវិញនោះមិនដែលចេះតែជួយរៀបទេឥឡូវចេះទៅបាក់ឋាននេះអោខ្ញុំទៅរៀបឲ្យតែមកទៅអូនអីទេអត់អីទេខ្ញុំមានក្មួយខ្ញុំរៀបអង្គុយសិនមករៀបនឹងរៀបទុកឬក៏រៀបចោលមកឬរៀបទុកឲ្យស្អាតអត់ទេរៀបទុកឲ្យស្អាតអុយមកបាក់ក្មួយមកឥឡូវទៅខ្ញុំទៅមួយផ្លេតឲ្យអត់អីមិនចាំបាច់ទេមកខ្ញុំដឹងអីហ៎ហ៎ព្រោះឯងចង់ចង់ចំណាញ់ចង់ចំណាញ់លើគេហ្មងអាចង់ចំណាញ់ហ្មងនេះវាអត់ត្រូវឯងឃើញគេស្រីគេអីគេអីនេះអ្នកនៅមួយទេខ្ញុំហ្នឹងណាដែរនិយាយមិញទីរូស៊ីហ៎វាបើកវាបើកហាងវាអត់យល់ហ្មងតានេះនាំគ្នាជុំក្បាលគ្នានិយាយដើមគេនេះវាអត់យល់ក្បាលគ្នារូស៊ីរូស៊ីណាខ្មៅនឹងជាងគេមកខ្មៅហ្នឹងអាឡាខ្មៅហ្នឹងជ្រាក់តិចមកក្បាលអញក្បាលអូវហេនេះអាហ្នឹងវាថាខ្ញុំទេវាអត់មែនមិនមែនទេថាថាសត្វហ្នឹងសត្វអាមនុស្សហ្នឹងចឹងទៀតហើយមនុស្សហ្នឹងមកថាអាធំហ្នឹងហេអាទូចហ្នឹងញញរះទូចចង់ថាខ្ញុំអត់ទេនិយាយក្នុងទូរស័ព្ទមួយមិត្តភក្តិវាទេញ៉ាំគេឈ្មោះញញមិត្តភក្តិវាអត់វាអត់ចំណងអាផ្ទះជាប់ម្ចាំងនេះអង្គុយហែកព្រួគ្នាជាប់ម្ចាំងផ្ទះណាអត់ម្ចាំងចុះផ្ទះអត់ម្ចាំងមានលូផ្ទះម៉ែវាផ្ទះម៉ែវាមានម្ចាំងឯងហើយឯងត្រឡប់ទៅនេះអង្គុយហាងកាហ្វេព្រំក្បាលគ្នានិយាយដើមគេហ្នឹងហ្មងចុះអានេះមែនតើអាចប្រាប់ណាអូនណាហើយមិនព្រមទៅនិយាយឲ្យលូទៅតាមកអាខ្មៅនឹងណាស់ណាខ្មៅអាខ្មៅខ្មៅក្បាលហើយខ្មៅអញតាមើលអញ
ជួយជួយជួយប្រាប់ផងឯងគីឡូទៅតាមផ្លូវអីអត់ទេវិញជួយសុំសុំសុំតោតិចខ្ញុំទូរស័ព្ទតែខ្ញុំសុំសុំតោតិចខ្ញុំទូរស័ព្ទតែដាក់ខាងនេះអូអូអូមកអញ្ចឹងអូអូអូអានេះឲ្យលោកជើងពីរអញឲ្យលោកជើងពីរវាឆ្លោះគ្នាវាតាមទូរស័ព្ទទេអូចឹងហ៎អីអាយយាយអញដឹងអូអូនអាយយាយដឹងអូនប៉ាប្រពុតដេញប៉ែងអឺអីញ៉ៃញ៉ៃថ្ងៃមុនហ្នឹងថាឪចឹងថាគេនិយាយអីនិយាយទៅបើយើងអត់ទទួលតែជារបស់គេអញ្ចឹងចា៎ឆៃឆៃអ្នកដែលកាន់ដុំភ្លើងក្តៅទោះបីមានអ្នកទទួលទី1ក៏អ្នកហ្នឹងឯងមានន័យថាកាន់ដុំភ្លើងនៅក្នុងខ្លួនហើយដែរខ្ញុំដែរណែខ្ញុំជឿមានអាសាយកទៅពេទ្យរុស្ស៊ីនេះទៅយកទៅគ្រូពេទ្យហើយពេទ្យលែងហ៊ានមើលហើយទៅវត្តម្ដងនេះយកទៅវត្តទេត្រូវតែស្បែកជើងកាយខ្ញុំតាមើលទៅអត់ស្រួលស្រួលស្រួលដាក់មកជើងកាយខ្ញុំញាប់មកណានៅជិតហាងកាហ្វេខ្ញុំជិតទីអញហ្នឹងឥឡូវអ៊ំអញគាត់កាត់ដីគេម្ដុំឥឡូវគេមកធ្វើហាងណាជំនុំនេះដូចដុំដុំយើងហ្នឹងដល់បើពេលអ៊ំចូលហើយណាដល់ពេលអ៊ំចូលចង់បានអញ្ចឹងអញមកជំនាញសួរអ៊ំមិញអញ្ចឹងអ៊ំមិញឯងយកឆ្លោះគ្នាមកណាឆ្លោះទៅអញមិនមាត់មិនក៏ពេលឯងថាអ៊ំមិញអ៊ំឯងមិញអូសួរខ្ញុំថាអ៊ំតាណាអត់លឺមាត់ខ្ញុំថាលឺមាត់អ៊ំមិញអញ្ចឹងឯងអ៊ំហុកភ័យហើយហើយតំណាងឯងប៉ះថ្ងៃនេះឯងឆ្លោះទៅបើមិនសិនមិញអញកើតចឹងណាណែអ៊ំអ៊ំថ្ងៃអ៊ំអាចស្អីហៅកើតឯងហៅមើលស្រួលអស់លុយតិចឯងហៅមើលស្រួលគ្នាអស់លុយតិចរួលស្អីរួលស្អីសម្រួលវាលុះលុះត្រាតែនេះលុះត្រាតែនេះអាកូនឯងមានសម្រស់ហើយដែរអើបើយើងអត់មានសម្រស់គេចូលទៅសម្រួលអត់កើតក៏លោកគេមិនមានសម្រើបអើគិតនឹងសម្រស់សម្រើបអីអានោះគិតស្រួលចាំឲ្យត្រូវគ្នាទៅអត់ទេមិនដល់ដល់លើមិនឲ្យលោកកូនឯងនិយាយមើលខ្ញុំមិនដឹងទេខ្ញុំទៅរៀនហើយអូខេអូខេហ្នឹងហើយឲ្យជួយមើលចាក់កាំងបិណ្ឌចាញ់ផងអើតោះណាបងខ្ញុំទៅណាខ្ញុំជួយដល់ដល់មាត់ផ្លូវមិនអីទេបងអត់អីទេមិនធាក់គេមកយកអូចឹងឯងលែកលែងវិញផ្លូវអត់អីទេគ្នាស្គាល់ខ្លួននឹងចាំឲ្យគេទៅមកជ្រុលជូនជូនជូនកូនអ៊ំដល់មាត់ផ្លូវខ្ញុំជូនបាយដល់មាត់គុកមាត់គុកស្អាតនេះនេះហើយមើលបានហ្នឹងហ៎ហើយមើលគេគេអាសាគេទៅមកនៅក្បែរទីឯក្រោយយើងហើយឯខ្ជិលមឹងមឹងអាបើណៃឃើញឯមើលកូនគេអាសាឯខ្ជិលចឹងហើយឯចឹងមកឯនៅក្រហើយមើលគេឯមើលឯមើលវាអាសាខ្ញុំអាធ្លាប់ក្រចុះអេអញអញខំប្រឹងអញអញលវាលវេធ្វើការហើយមើលអានេះធ្វើការតាំងពលឹមទល់ល្ងាចគេចាំបានបាយមកខ្ញុំគេវាមានគេមានតែខ្ញុំធ្វើការអីដែរធ្វើការស្អីឯធ្វើអីហើយចុះគាត់នេះធ្វើអីអានេះធ្វើបានទាំងអស់ជូតខ្ញុំមកចប់ឯធ្វើអីខ្លះចុះបាយធ្វើអីខ្លះអេអញថោកកែកាហ្វេខ្ញុំខ្ញុំអ៊ំអើមើលគំរូគ្នាធ្វើការមួយថ្ងៃមួយថ្ងៃឲ្យគិតមើលយើងមៀតយើងវាគួរតែធ្វើការបានច្រើនជាងនេះឲ្យមើលវាធ្វើការមួយថ្ងៃមួយថ្ងៃលើកមុនកំពស់វា2ម៉ែត្រ2ម៉ែត្រហ្នឹងហើយដល់ពីវាអាប់ញីកែងជើងវាមិនរមរមញីយ៉ាលើសល់កន្លះម៉ែត្រទេជឿជឿឲ្យមើលនេះក្រហកក្រហកមើលជឿនេះកន្ទុយអត់ទេក្រហកនេះក្រហកអីជើងជើងសឹកផងសកលគេសឹកដល់ប៉ុណ្្នឹងហើយឥឡូវមើលគេកាន់កណាត់មួយគេបោសគេជូតគេធ្វើការងារហើយឯងមួយថ្ងៃមួយថ្ងៃគឺតែទូរស័ព្ទមួយថ្ងៃមួយថ្ងៃឲ្យឲ្យជិលទូរស័ព្ទវាអាសូបានចុចទូរស័ព្ទអងឹកឈឹងទៅមានលុយទៅតែថ្លៃដាក់ឆោតឆោតគេហ្នឹងខ្ញុំទៅចាស់គេទេហើយឃើញក្មួយនេះគេទុំមកធ្វើការនៅក្បែរផ្ទះយើងគេអាសាអញ្ចឹងឃើញទេខ្ញុំជូតទៅពីព្រលឹមរហូតដល់ព្រលឹមអូធ្វើដូចខ្ញុំបងបងណាស់ហ្នឹងខ្ញុំខ្ញុំបងបងធ្វើយ៉ាងដូចគ្នាហ្នឹងមានដបងអានេះនៅរອບខែហើយស្លៀកពាក់មើលខ្លួនក្រទេតែអូធ្វើឯងដូចពាក់មួកពាក់អីណាដូចតិចដូចឯងនៅសេអ៊ូលឬគេស្រឡាញ់សិល្បៈហី bro why you so អូឈឹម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 
ឯគ្នាត្រូវបានឯងមិនធ្វើក៏អត់ចិត្តអត់ខ្លៅណាទៀហែងអត់ទៀអ៊ំទៀណាអត់ទេចង់និយាយថាអ៊ំមិនចាំតែជួយខ្លះទៅអញកោតដល់ម្ចាស់ទៀយកមកនៅកើតមកតែនេះម្ចាស់ទៀអានោះចង់ថាម៉េចអ៊ំអ៊ំអាចជួយសម្រាយឲ្យខ្ញុំតិចមកអានោះចង់ថាម៉េចនេះអាចថាឯងអញថាអ្នកយកមកនៅណាហេអើវាថាអ្នកយកហើយថាអាណានេះអញអ្នកយកវាមកនៅមកឯងអើនេះអានេះហើយមើលគេគេធ្វើការឥឡូវឯងមកនៅផ្ទះនេះអញវិញអញនៅផ្ទះនេះគេចេញចេញការងារនេះវិញមិនបាច់ទេកូនខ្ញុំមានអ្នកធ្វើហើយអ្នកធ្វើការវាអ្នកជំនួសហើយនេះបាត់ថាវាបាក់ពេកអាណាណាណាអាចបោះបោះមកបោះហើយមើលឯងមើលឃើញកលូអត់នោះកលូណាអញមើលមិនឃើញឯងហួរកលូឯងអានោះចូលលក្ខណៈបំពេញហើយបំពេញសិទ្ធិមនុស្សអាហ្នឹងចុះមិនបោះចូលចេញចេះវាបោះចូលផ្ទះអងឯងមុននឹងឆ្លោះជាមួយនឹងប្រវត្តិស្គាល់ប្រវត្តិអត់ហើយចេះបកកែកស្គាល់ប្រវត្តិអត់ស្គាល់ហើយហើយគាត់ប្រវត្តិអត់ឡើងប្រកួត190ដងចុះហាអមឈ្នះឈ្នះ102ដងសន្លប់4ដងចុងក្រោយផ្ដួលសានវុនធឿននៅកេះទី5ឯងផ្ដួលផឹកហ្នឹងអើក្លាចុងក្រោយផ្ដួលប្រកេះទី5ផ្ដួលសានវុនធឿនកេះទី5ដាច់ប៉ុតហើយចាំត្រូវដឹងជើងខ្លាំងផងអញ្ចឹងឯងបើគេដាក់ពូករីស្វេតទៅជួយជាកម្លាំងល្អឃើញអមដឹងចាញ់អមខ្ញុំបងហើយណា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 បងជួយទេអាយបងយូរយូរមកជួយណាស់ហ្នឹងចាំជួយបោះឲ្យចុះអាដែលខ្លាជួយវាយធំមកហ្នឹងឃើញអត់មានហឺទេអាហឺហ៊ីហ៊ីហ៊ីអញធ្លាប់លេងហ៊ីអីអញកាំងយាយបោះបោះឲ្យនោះទៅអញមកធ្វើខ្វើខ្វើមកខាងណាអីអានេះចាំបោះសម្រាមតាហ៊ីអាមុខឌឺនេះឃើញចុះនេះទួយសម្ដែងឆលទេមិនសម្ដែងម៉ែបងអញធ្វើចឹងវាហួរហេតុពេកហ៎ហើយល្វីបោះមួយបាទប្រវល់បោះមួយប្រវល់ឯងខ្ញុំចូលភ្នែកទាំងអស់គ្នាឡើយបាទចូលទាំងអស់អីឆាក់ដីផងណែថែមមិនបោះទៅនោះឡានអី